សូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមគោរពនឹងជម្រាបសួរទៅដល់ប្រិមិត្តរបស់គ្រួសារ FM ជាទីនៃរលឹកនៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបទមួយទៀតដែលតាក់ទងជាមួយនឹងរឿងដែលនឹងកើតឡើងបន្ទាប់ចង់ដឹងថាតើអត្ថបទនេះមានតន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទចន្ទថាដូចតទៅនៅពេលយប់ក្នុងថ្ងៃទី3ខែមេសាឆ្នាំ1968លោកបណ្ឌិត Martin Luther King បានថ្លែងសន្ទរកថាជាលើកចុងក្រោយថាខ្ញុំបានឡើងដល់កំពូលភ្នំហើយក្នុងសន្ទរកថានោះគាត់ក៏បាននិយាយប្រឡូយពាក្យថាគាត់ប្រហែលជារស់មិនបានយូរទេគាត់មានប្រសាសន៍ថាយើងនៅមានថ្ងៃដ៏ពិបាកដែលនឹងមកដល់ប៉ុន្តែពេលនេះខ្ញុំមិនខ្វល់អំពីរឿងនេះទេព្រោះខ្ញុំបានឡើងដល់កំពូលភ្នំហើយហើយខ្ញុំបានមើលមកក្រោមខ្ញុំឃើញទឹកដីសន្យាខ្ញុំប្រហែលជាមិនបានទៅដល់ទឹកដីសន្យាជាមួយអ្នកទេប៉ុន្តែយប់នេះខ្ញុំសប្បាយចិត្តខ្ញុំមិនព្រួយបារម្ភអំពីអ្វីទាំងអស់ខ្ញុំមិនខ្លាចមនុស្សណាទាំងអស់ភ្នែកខ្ញុំបានឃើញស្រីល្អនៃព្រះម្ចាស់ដែលចិត្តយើងមកដល់នៅថ្ងៃបន្ទាប់គាត់ក៏ត្រូវបានគេលួចធ្វើឃាតពេលដែលសាវកពោចិត្តដល់ពេលស្លាប់គាត់ក៏បានសរសេរសបុត្រផ្ញើទៅលោកធីម៉ូថេដែលជាសិស្សរបស់គាត់ដែលក្នុងនោះគាត់សរសេរថាត្បិតខ្ញុំកំពុងតែត្រូវជួចចាញ់ឯពេលវេលាដែលខ្ញុំត្រូវលាទៅក៏បានមកដល់ហើយពីនេះតទៅនឹងមានមកុដនៃសេចក្តីសុចរិតបំរុងទុកឲ្យខ្ញុំដែលព្រះអម្ចាស់ដូចជាចៅក្រមដ៏សុចរិតទ្រង់នឹងប្រទានមកខ្ញុំនៅថ្ងៃនេះសាវកពោបានដឹងថាពេលវេលារបស់គាត់នៅលើផែនដីជិតដល់ទីបញ្ចប់ហើយគឺមិនខុសពីលោកបណ្ឌិតឃីងឡើយបរោះទាំងពីរសុទ្ធតែបានឆ្លងកាត់ជីវិតដែលបានបំពេញបេសកកម្មដ៏អស្ចារ្យថ្វាយព្រះអម្ចាស់ដែលពួកគេមិនដែលភ្លេចផ្ដោតទៅលើជីវិតដ៏ពិតដែលកំពុងរងចាំពួកគេនៅនគរឋានសួគ៌នោះឡើយដូចនេះអ្នកទាំងពីរបានស្វាគមន៍ការអ្វីដែលពួកគេនឹងជួបនៅពេលខាងមុខសូមយើងកុំផ្ដោតទៅលើអ្វីដែលមើលឃើញនោះឡើយតែផ្ដោតលើអ្វីដែលយើងមើលមិនឃើញវិញព្រោះរបស់ដែលយើងមើលឃើញមិនស្ថិតស្ថេរទេតែអ្វីដែលមើលមិនឃើញស្ថិតស្ថេរអកលជានិច្ចលោកអ្នកអាចបាននៅក្នុងព្រះគម្ពីរ2ក្រិនថូសចំពុកទី4ខទី18អោព្រះបិតាដែលគង់នៅស្ថានសួគ៌សូមជួយយើងខ្ញុំឲ្យផ្ដោតលើព្រះអង្គគឺមិនផ្ដោតទៅលើបញ្ហានិងទុកលំបាកក្នុងជីវិតនេះឡើយអត្ថបទនេះគឺដកស្រង់ចេញពី phleupit.com សូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិផ្លូវពិតនីតិផ្លូវពិតនឹងវិលជួបជាមួយនឹងប្រិមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំមិនដ ਾਇ មើលឃើញព្រោះទ្រង់ជាគួរនឹងសំរ